អូខេអូខេមកដល់ហើយខេតក្រចេះបាទខេតក្រចេះវិញមើលតើមានទំហំប៉ុន្មានដែរបាទតិន្នន័យវិញធ្វើនៅឆ្នាំ1907ហើយនេះនៅក្នុងផែនទីណានៅចុងខាងនេះខេតកែបនៅជាប់អូខេតសំតោសខេតក្រចេះនៅជាប់រតនគិរីមណ្ឌលគិរីណាចុងខាងនេះវិញណាហើយផ្ទៃដីនៅរបស់ខេតក្រចេះវិញគឺមានចំនួន11,094គីឡូម៉ែត្រការ៉េហើយជាប់ចំណាត់ថ្នាក់លេខ7ណា24ខេត្តក្រុងហ្នឹងហើយចំនួនប្រជាជននេះមាន318,523នាក់ច្រើនលំដាប់ថ្នាក់ទី16បាទចំនួនប្រជាជនណាជាប់លេខ16នៅក្នុងខេត្តក្រចេះមានចំនួន253ភូមិឃុំមានចំនួន46ហើយស្រុក5នឹងមានទីក្រុង1បាទមានទីក្រុងមានទីក្រុង1ណានេះមានទីក្រុង1ហើយយើងទៅមើលមើលតើទីក្រុងហើយនឹងទីរួមស្រុកមានអីគេខ្លះក្រុងគឺក្រុងក្រចេះនឹងតែម្ដងហើយនឹងស្រុកមានស្រុកឆ្លងទី1ទី2ស្រុកព្រែកប្រសពទី3ស្រុកសំបូរទី4ស្រុកស្នួលនិងទី5ស្រុកចិត្តបរិយបាទហើយរូបតំណាងហើយនឹងសត្វដែលតំណាងនៅខេត្តក្រចេះហ្នឹងគឺនេះសត្វផ្សោតបាទសត្វផ្សោតហើយជាប្រវត្តិយើងពីចឹងគឺគាត់ទៅខេត្តក្រចេះគឺគាត់ចង់ទៅមើលផ្សោតអូខេសម្រាប់ខេត្តបន្តទៀតយើងទៅមើលស្រុកមណ្ឌលគិរីវិញម្ដងតើមានភូមិឃុំប៉ុន្មានដែរណាមណ្ឌលគិរីអូខេសូមច្រើនចំពោះការតាមដានវីដេអូមួយនេះណា Bye bye.